ប្រចាំដែនយមតាន់អានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាផ្លែសាហាវមួយឈុតនេះរបស់ទេវប្រឹកឆ្នៃចេញពីក្រដាសកាសែតសតរហូតអ្នកគ្រប់គ្រងលន់មាត់គ្រប់គ្នាថាលោកអ្នកពិតជាបានស្គាល់ហើយថាកញ្ញាទេវប្រឹកគឺជាតារាចម្រៀងដែលមានស្ទាយតុបតែងខ្លួនប្លែកៗបើមិនប្លែកមិនហៅថាទេវប្រឹកទេពេលនេះរឹកតែប្លែកថែមទៀតព្រោះមួយឈុតរបស់ទេវប្រឹកនេះឆ្នៃចេញពីក្រដាសកាសែតសត រីឯមុតសក់វិញកប់តែម្ដងដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព្រមានតេតតងទៅនឹងរឿងរ៉ាវរបស់តារាចម្រៀងរូបនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព្រមាននេះខ្ញុំតែមុននឹងឈានចូលដល់ព្រមានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តកុំភ្លេចណាក្នុងការជួយ Subscribe និងไลค์ឲ្យឆានែលនេះខ្ញុំអ្នកមួយផងកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2021នេះតារាចម្រៀងដែលចូលចិត្តតែងខ្លួនបែបប្លែករៀងតូចច្រឡឹង គឺកញ្ញាទេវប្រើបានចេញបទចម្រៀងរ៉េបរបស់ខ្លួនមួយបទដែលមានចំណងជើងថាបាត់មាត់ក្រោយពីស្ងប់ស្ងាត់ក្នុងការចេញចម្រៀងក្នុងមួយរយៈពេលនេះដោយសាររវល់ផលិតចាលក់ផលិតផលតាមអនឡាញនោះការចេញចម្រៀងយូរៗម្ដងនេះពិតជាមិនធ្វើឲ្យអ្នកគាំទ្រខកបំណងនោះឡើយទាំងការរ៉េបសាហាវការតុបតែងខ្លួនប្លែក អត្តន័យចម្រៀងចាក់ដោតបេះដូងអ្នកកំពុងតែតាមឈ្នានេះនាងស្អប់ខ្លួនជាដើមនោះហើយនាងផ្ដាំចំពោះអ្នកស្ដាប់បទនេះសូមឲ្យគិតឲ្យឆ្ងាយបើកាត់នៃតិចពេកនោះចានោះយើងនឹងស្ដាយចំពោះចម្រៀងមួយបទនេះក៏ត្រូវបានតារាចម្រៀងទីប្រើបង្ហោះចូលទំព័រ Facebook របស់ខ្លួនផងដែរហើយយកខ្លឹមសារខ្លះៗមកដាក់ខេបថិនថយមួយរយៈរវល់លោកអនឡាញមកពេលនេះដាក់មួយបតកាត់ស្ត្រេសិនសុំតែមករស់មករស់ទេគួរតែយល់ហើយមានអារម្មណ៍ថាលែងដៃពីចម្រៀងវាដូចជាឆ្ងាយសម្រាប់អ្នកគ្រប់គ្រងតែងសួរថាខ្ញុំមិនខ្វាយអូមិនទាន់ស្លាប់ទេ ខ្ញុំនៅទីនេះចាអនដឺវេងាកមកចាប់អារម្មណ៍ឈុតរបស់ចាតារាចម្រៀងរូបនេះវិញម្ដងមើលទៅពិតជាប្លែកខ្លាំងណាស់ហើយក៏ត្រូវសម័យខ្លួនធ្វើការបញ្ជាក់កាលពីល្ងាចថ្ងៃទី9ខែកុម្ភៈឆ្នាំ2021នេះថាឈុតនេះធ្វើឡើងពីក្រដាសកាសែតសុទ្ធតែម្ដងចា អ្នកអាចគិតថាវាជាសម្រាមតែពេលនេះអាចយកវាមកឆ្នៃបានយ៉ាងស្អាតមិនចាញ់របស់មានតម្លៃប៉ុន្មាននោះទេដោយឃើញការបញ្ចេញបែបនេះរួមជាមួយនឹងការបង្ហោះរូបភាពជាច្រើននោះអ្នកគាំទ្របានលើកឡើងថាស្រឡាញ់គ្រប់ស្ទាយដាក់ឈ្មោះថាអាណាចក្រកាសែតចែកបុប្រឹកឆ្នៃមាស ចាឆ្នះមាសឆ្នះមាសត្រូវប្លែកទៀតហើយបងអត់ប្លែកទេប្រុសធីចាធីប៊ីភីតែងតែថ្មីជានិចបែបនេះហើយទើបហៅថាទេវប្រឹកថ្មីរហូតអាយដលមិនមែនសម្រាប់ទេណាសម្រាប់ជាងឡានគិតថាវាជាមាសបើប្រឹកចាញ់រោគមួយ ពោះណាក៏ផ្លែកដែរគួរឲ្យស្រឡាញ់មែនចាប់អារម្មណ៍មោតសក់ជាងពេញចិត្តចរិតពិតមើលសក់ចែប្រឹកដូចចាដូចកន្ទួយខ្ញាដំរីអាចែធ្វើថ្មីរហូតឈ្នះទៀតហើយចែប្រឹកចាមិនត្រឹមតែប៉ុណ្ណោះទេថែមទាំងមានពាក្យខមមិនលើកទឹកចិត្តក៏ដូចជាស្រឡាញ់នៅស្នាដៃរបស់កញ្ញាទេពបុរសជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ ចា៎នេះគឺជារូបភាពដ៏ស្រស់ស្អាតនិងប្លែកប្លែកពីកញ្ញាទេពបុរសផងដែរជាពិសេសនោះគឺមុតសក់ប្រសពក្នុងការឆ្នៃមុតសក់ខ្លាំងណាស់មិនប្លែកមិនហៅថាទេពបុរសឡើយចា៎ដូច្នេះអត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតនោះសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណ